بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. مرينا بحيان ثاني لن نغلق يوك نحديث رباح نبي صلى الله عليه وسلم مجيد لال Syekh Rahimahullah ban leuk yok dambei banchek banthaem to leu masalah dael jeung ban rian kalom mok ampi ka ka pia robah nabi jeung sallallahu alaihi wasallam janab tauhid kun namlai robah tauhid ya dechneh jeung dang hai tha rasulullah sallallahu alaihi wasallam ban jeuk chet tuk dak no khnong ka ka pia គូ ជំនឿ តៅហ៊ីត ដ៏ ត្រឹម ត្រូវ នេះ ដើម្បី ឲ្យ ស្អាត ស្អំ និង ឲ្យ អុម្មត ជៀស វាង អំពី រាល់ មធ្យោបាយ ណា ដែល ធ្លាក់ ទៅ ក្នុង ប្រការ ឈីរិក យ៉ា អញ្ចឹង បាន លើក សូម រលឹក រំលឹក សារ ជា ថ្មី ផង ដែរ ថា អ៊ុគមា អ៊ីស្លាម ទៅ លើ តាក់ទង ទៅ នឹង បញ្ហា តៅហ៊ីត គូ ជំនឿ តៅហ៊ីត នេះ គឺ តងរងជាទីបំផុតអ្នកមានលក្ខណៈតងរងណាអ្នកនៅក្នុងបញ្ហានេះអញ្ចឹងហើយបានរសូលុល្លោះសល្លល្លោះអាលីវ៉ាសាឡាមបានព្រមានចំពោះអ៊ុម្មាតហើយបានការពាររាល់មធ្យោបាយណាដែលនាំឲ្យប៉ះពាល់ទៅដល់គូជំនឿការប៉ះពាល់ទៅដល់អាកីដាតៅហ៊ីតមួយនេះសូម្បីតែមធ្យោបាយដែលវាមិនទាន់ធ្លាក់ទៅលើទៅ បញ្ហាជ្រិកក៏ពិតមែនក៏រ៉ាស៊ូលុល្លោះសល្លល្លោះបានបិទរាល់ច្រកដែលអាចនឹងនាំឲ្យធ្លាក់ទៅក្នុងប្រការជ្រិកយ៉ាដោយសារបញ្ហាទាំងអស់នោះវាបានកើតឡើងហើយវាមានបទពិសោធន៍រួចទៅហើយដូច្នេះហើយបានរ៉ាស៊ូលុល្លោះសល្លល្លោះបានហាមឃាត់អំពីការណាសាងសង់នៅលើកុបូរសម្បះយ៉ាងនៅលើកុបូរឌូអានៅលើកុបូរអញ្ចឹងទាំងអស់នេះវាជាមធ្យោបាយដែលនាំឲ្យអ៊ុម្មាត នោះធ្លាក់ទៅក្នុងប្រការជ្រិកដូច្នេះហើយបានរ៉ាស៊ូលុល្លោះសល្លល្លោះអាលីវ៉ាសាឡាមបានហាមឃាត់យ៉ាអញ្ចឹងយើងបានដឹងហើយថាបញ្ហាតៅហ៊ីតនៅក្នុងអ៊ុម្មាអ៊ីស្លាមគឺមានការតឹងរឹងជាទីបំផុតយ៉ារីអែផ្នែកឈរអ៍ឈរីអ៍ច្បាប់ហុគមការអនុវត្តនៅអាមាល់អ៊ីបដាតផ្សេងៗគឺមានការអាប់អោនឬក៏អត់អោនឬក៏ អភិស្រ័យបន្ទូបន្ស្រាលទៅលើបញ្ហាអ៊ីបដាតផ្សេងៗដែលយើងបានដឹងមកអូឌីតេសម្បាស់យ៉ាងយើងអាចយមកយើងអាចតាក់ហៀរបុកទូរបស់វាពីបុកទូមួយទៅបុកទូមួយសម្រាប់អ្នកមូសាហ្វៀរក៏ដូចជាអ្នកប៊ូសណាអ្នកធ្វើដំណើរអនុញ្ញាតឲ្យស្រ័យប៊ូសបានណាអ្នកដែលឈឺឲ្យអាចស្រ័យប៊ូសបាន ចង់និយាយថាមសអាឡាស់ជាច្រើនបាននិយាយពីបញ្ហាហូកុំឆ្លាក់វិញគឺត្រូវបានអល់ឡោះស៊ុបហានវតអាឡាបន្ទូបន្ស្រាលរីអាតៅហ៊ីតវិញគឺមានភាពតឹងរឹងយ៉ាអញ្ចឹងលនសុំលើកយកនៅហាឌីសមួយទៀតនៅក្នុងមេរៀនរបស់យើងនៅក្នុងបាបទី 22 ដដានេះគឺហាឌីសវ៉ាន់ علي بن الحسين رضي الله عنه أنه رأى رجلا يجيء عند فرجة عند قبر النبي صلى الله عليه وسلم فيدخلها فيدخل فيها فيدعو فنهاه فقال وقال ألا أحدثكم بحديث سمعته من أبي عن جدي عن رسول الله صلى الله عليه وسلم قال لا تتخذوا قبري عيدا ولا بيوتكم قبورا وصلوا علي فإن تسليمكم لا يبلغني أين كنتم رواه في المختارة يعني كذي حديث جون كراوي نحن باب ربعين نحن باب مفهومي كي شيخ لك يوك حديث نيموك دام باي بنجيك بنتهم دلو بنها دائل ថារ៉ាស៊ូលុល្លោះសល្លល្លោះអាលីវ៉ាសាឡាមបានហាមឃាត់មិនឲ្យយកកុបូររបស់គាត់ធ្វើជាកន្លែងដែលប្រមូលផ្ដុំគ្នាដើម្បីធ្វើអ៊ីបាដាតឬក៏ជាកន្លែងដែល
bon tien raya da jeung ban sa sa ka long mok hai nabi ban banchea tha sembah yang wasallu alayya hai chou pu ne salawat mo leu khnyom na ka salawat robas pu ne keu nang mo dol khnyom tu bai chi ne neu chi na ka dau chang keu hadith ni keu banchea ban tham te leu hadith da jeung ban rien pi pi thai mun ta pantae kon hadith ni ban rei ka ampi علي بن الحسين جن علي بن الحسين كي تابعين اعلام التابعين كي تابعين للتلو دا جي جاو ربح علي جن علي ني كون ربح حسين كون ربح علي جن قد من خرج من نتا علي بن حسين គាត់ បាន ឃើញ បុរស ម្នាក់ ចេញ ចូល នៅ គុបូរ ណា របស់ នាប៊ី យើង ṣallallahu alaihi wasallam អញ្ចឹង យើង ដឹង ថា គុបូរ របស់ នាប៊ី ṣallallahu alaihi wasallam គឺ នៅ ក្នុង ផ្ទះ របស់ មី អៃឆា រ៉ាឌីយ៉ាឡោះ អាន់ហា ណា នៅ ក្នុង បន្ទប់ របស់ មី អៃឆា រ៉ាឌីយ៉ាឡោះ អាន់ហា នៅ ពេល នោះ មិន មែន នៅ ក្នុង មស្ជីដ ទេ គឺ នៅ ផ្ទះ របស់ មី អៃឆា ដែល នៅ ក្បែរ និយាយ ហៅ ថា នៅ كباي مسجد نبينه إن جن علي بن الحسين قد بان خير برحمنة جول تخنون جول تبتيح تبتيح قد لاي كبور ربا نبي مني تها يتردد قد جن جول هاي قد تو دعا نو تينو ديسا قد خير من فرجة يعني برحاون رون موي đại quạt mơ khơi của bộ bà nà bí hay quạt nâng cùi bà lọt nú xông đồ án ở tỷ nụ phải yết khôn phi ha phải yết đạo bà lọt nú chênh châu nâu cái lấy nú hay có đồ án nâu cái lấy nú nhưng chân Ali bên ở Hussein quạt thá quạt bàn hàm khoát bà lọt nú thá là tập ảnh châu nẹ cấm phương trình thảo ấy nhưng chân rồi biết đại quạt hàm khoát bà lọt nú tha cho nợ công phu original ấy quát có bàn lược dọc nợ phát tàng mũi đã mấy bằng chạy bằng thaym từ lơ bổ rõ nút ta à vay đợi quát ham khoát cho nợ công phu original nút cứ bởi miền phát tàng ông Pi Nabi sallallahu alayhi wa sallam mần mèn quát ham khoát thầy mọt tí tí chẳng hãy bàn quát thá ala u hadithukum bi hadithin se mẹ tu hô min abi ta nẹ chăng ai nhóm និយាយ ប្រាប់ អ្នក នៅ ហាឌីស មួយ ដែល ខ្ញុំ បាន លឺ អំពី ឪពុក របស់ ខ្ញុំ គឺ អល់ ហ៊ូសេន ណា អំពី តក របស់ ខ្ញុំ ណា អំពី រ៉ាស៊ូលឡោះ ស៊ល្លឡោះ អាឡៃហ៊ី វ៉ាសាឡាម ចឹង តក របស់ គាត់ គឺ អាលី ណា អញ្ចឹង លិន ចង់ បញ្ជាក់ ទី អារ៉ាប់ ជួន កាល ចៅ នឹង ដាក់ ឈ្មោះ តក ដូច ថា អាលី ជា ឈ្មោះ របស់ តក របស់ គាត់ អញ្ចឹង អល់ ហ៊ូសេន កូន របស់ អាលី យ៉ា ហ៊ូសេន គាត់ មាន កូន មក គាត់ ដាក់ ឈ្មោះ កូន គាត់ អាលី យ៉ា អញ្ចឹង គឺ នេះ គឺ ជា ឈ្មោះ ដែល នៅ ក្នុង ហាឌីស នេះ គឺ អាលី ដែល ជា ចៅ របស់ រ៉ាស៊ូលឡោះ ស៊ល្លឡោះ អាឡៃហ៊ី វ៉ាសាឡាម ដែរ ណា អញ្ចឹង គាត់ ថា តើ អ្នក ចង់ ឲ្យ ខ្ញុំ ប្រាប់ អ្នក នៅ ហាឌីស ដែល ខ្ញុំ បាន លឺ អំពី ឪពុក របស់ ខ្ញុំ អំពី ជីតា របស់ ខ្ញុំ ជីតា របស់ ខ្ញុំ អំពី រ៉ាស៊ូលឡោះ ស៊ល្លឡោះ អាឡៃហ៊ី វ៉ាសាឡាម ដែរ ទេ យ៉ា អញ្ចឹង គាត់ ក៏ បាន លើក យក ហាឌីស ថា រ៉ាស៊ូលឡោះ ស៊ល្លឡោះ អាឡៃហ៊ី វ៉ាសាឡាម បាន និយាយ ថា ឡា តតខីធូ កបរី អ៊ីដាន អញ្ចឹង នេះ គឺ ជា ផ្ទាំង ដែល គាត់ ចង់ បញ្ជាក់ ទៅ លោក បរិស ថា ថា នាប៊ី បាន ប្រាប់ ថា ចូល ពួក អ្នក kom yok kubur របស់ ខ្ញុំ ធ្វើ ជា កន្លែង ដែល ប្រមូល ផ្ដុំ គ្នា សុំ ដូអា សម្បះ យ៉ាង ទី កន្លែង នេះ អី ណា ដោយ សារ ប្រការ ទាំង អស់ នេះ វា គឺ ជា សុបាយ ដែល នាំ ឲ្យ ធ្លាក់ ទៅ ក្នុង ប្រការ ឈីរិក យ៉ា ហើយ wala buyutakum kubura ណា ដូច យើង បាន រៀន ពី មុន មក នៅ ហាឌីស ពី ដើម គឺចូលគុំ យក ផ្ទះ របស់ ពួក អ្នក ដូច ជា គុបូរ ចូល
cùng bỏ bóng tiền bỏ nè ăn miếng cá sầm bá giang ăn miếng cá sô cô an ăn miếng cá zikir tặng anh đi em về ngắt đôi cubor nè chẳng qua là bây giờ tôi cùng cubora nè hay وصلوا عليا hay chụp bộ nè salawat mong lời nhóm cho tôi bây giờ nè tin nào cả đời salam salawat lời nabi sallallahu alaihi wasallam nè chẳng những cái hadis đài sheikh rahimahullah quát quan tài lực yộc một bệnh chết bệnh thái từ lời hadis muốn tha cho ở dương tộc này salawat từ lời nabi sallallahu alaihi wasallam tu bây giờ này nơi nào cả đó cái salawat một phần nhé là gia bình lưu của ní ai là cùng tùm nâng đo khá nhộm tu bây giờ này nơi thì nào cả đó chắc bạn thật cả salawat từ lời nabi sallallahu alaihi wasallam tu bây giờ dương nơi thì nào cả đó cứ viên nâng đo là Rasulullah sallallahu alaihi wasallam mình bạch chăm toa tài dương từ đo là của bộ bà nabi sallallahu alaihi wasallam đủ tế chân hành tích này cứ Sheikh Rahimullah bàn lực dốc mốc đâm bệnh trẻ bàn thêm từ lỡ bà nhà để dương bán sạc xa cả lòng mốc cứ mình này thao Rasulullah sallallahu alaihi wasallam dốc cho tục đặc nâng ca bia rôn mà siêu bài na đài ai nôm lẽ tôi không bật cả sherek cho phụ Allah Subhanahu wa Taala hay bật cả tàu hay để dùng từ ở khi này từ từ sắc xa liên số những việc kia bài nhà để tầm quan trọng phật xâm lược dùng ở khi này chỉ Islam từ sắc xa những số anh chốt âm pi cuối chung nữa tàu hay này ở bàn trầm trớ và đời xa tàu hay việc kia bài nhà để tầm quan xâm lược dùng chỉ này mục minh từ từ chung ria nâng xâm áp ở cuối chung nơi bỏ dương xa xóm ông bị bỏ cả sử dụng chân đi kì chì hạt tích chồng có rõ bạc mê riêng bỏ dương nó không bạc tìm ở phây bí chân lần xùm mà chọc tới bên này xâm thà bố mùa Islam tạc ngó dương tạc nghề xì chùm râu nâng triệp ông bị xa rạc xâm khăn này cuối chung nơi tàu hay هذا وبالله توفيق والهداية والسلام عليكم ورحمة الله وبركاته